នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីផ្ទូការសរសើរជាខ្លាំងក្រោយអ្នកនាងលោករីយ៉ាបង្ហាញទិដ្ឋភាពបន្ទប់គេងយ៉ាងស្រស់ស្អាតបំពាក់ដោយពណ៌មាសជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនបានទទួលជ្រាបដឹងហើយថាកាលពីពេលថ្មីថ្មីនេះក៏បានលេចឡើងនៅរូបភាពជាច្រើនសន្លឹកដោយបានបង្ហាញពីទិដ្ឋភាពនៅក្នុងបន្ទប់គេងរបស់អ្នកនាងលោករីយ៉ាដែលមើលទៅពិតជាធំនិងស្រស់ស្អាតខ្លាំងអមជាមួយនឹងគ្រឿងសង្ហារឹមរៀបចំឡើងសុទ្ធតែមានតម្លៃថ្លៃថ្លៃតែម្ដងទោះបីជាមិនមែនជាតារាល្បីយ៉ាងណាក្ដីក៏ប៉ុន្តែអ្នកលក់អនឡាញដ៏ល្បីអ្នកនាងលោករីយ៉ាមានហ្វេនជាច្រើនចាំស្រឡាញ់និងគាំទ្រស្រស់ពេលដែលកាលពីពេលថ្មីថ្មីនេះមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយបញ្ហាសង្គ្រាមគ្រួសាររបស់នាងបានធ្វើការផ្ទុះឡើងពេញបណ្ដាញទំនាក់ទំនងសង្គមយ៉ាងណាមិញបើក្រឡេកទៅមើលជីវិតរបស់អ្នកនាងត្រូវបានគេចាប់អារម្មណ៍ថានាងពិតជាមិនត្រឹមតែល្បីនោះទេតែនាងក៏មានទ្រព្យស្ដុកស្ដម្ភខ្លាំងក្រោយប្រឹងតស៊ូតាំងពីបាតដៃទទេរហូតមានឡានទំនើបគ្រឿងអលង្ការពាក់ជ្រែកខ្លួនរីឯត្រនំក៏ធំជាក់ស្ដែងទន្ទឹមនឹងនេះដែរបណ្ដាអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមជាច្រើននាំគ្នាភ្ញាក់ផ្អើលក៏ដូចជាសរសើរការរៀបចំបន្ទប់របស់នាងដែលធ្វើឡើងពោពេញទៅដោយពណ៌មាសយ៉ាងចាំងភ្នែកខណៈពេលដែលនាងឡាយនៅក្នុងបន្ទប់រាល់ដងគឺមិនដែលឃើញពេញភ្នែកបែបនេះទេធ្វើឲ្យបងប្អូនយើងជាច្រើនលួចច្រណែនជាមួយនឹងជីវិតនាងចានេះគឺជាទិដ្ឋភាពបន្ទប់គេងរបស់អ្នកនាងលោករីយ៉ាដែលមើលទៅគឺពិតជាធំស្រស់ស្អាតគួរឲ្យចង់រស់នៅតែម្ដងគ្រឿងសង្ហារឹមវិញគឺបំពាក់ទៅដោយពណ៌មាសចាំងភ្នែកសុទ្ធសឹងតែជារបស់ថ្លៃថ្លៃធ្វើឲ្យមនុស្សជាច្រើនលួចប្រាថ្នាចាហើយតើតើនឹងអត្ថបទនេះដែរក៏សូមអញ្ជើញតែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា